្ញុំភ្លេចយកច្រឡោះមកហើយនឹងបានអីដុតដំណាយអ្នកទៅហើយបើអញ្ចឹងអ្នកដល់ចាំនឹងហើយតើខ្ញុំទៅយកច្រឡោះអត់ទេខ្ញុំទៅដែរនៅទីនេះស្ងាត់ហើយគួរខ្លាចទៀតខ្ញុំទៅជាមួយនឹងអ្នកណាហើយចាំយើងមកវិញទាំងអស់គ្នាស្លាប់ប្រពន្ធហើយស្លាប់ម្ដាយអើយអាកូនមានម្ដាយអូយញាក់ភ្នែកដឹងតែផ្ទះមានរឿងអីកូននុននេះអូយប្រញាប់ទៅផ្ទះសិនណាខ្ញុំអូយអូយខេមអូយកូននុនមានរឿងអីចេះអូយអូយអូយអូអូយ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 ឈឺណាអូយអូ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 យឈឺណាអូយម្ចាស់ទឹកម្ចាស់ដីម្ចាស់ត្រីទាំងឡាយអើយកូនចៅគ្មានដំណោះអក្រក់អ្វីឡើយសុំត្រឹមរកអស់ដើម្បីចិញ្ចឹមម្ដាយចាស់តែប៉ុណ្ណោះកុំចង់សាកកុំចង់លេងជាមួយខ្ញុំអីកូនចៅសុំត្រឹមតែដីសុខទេម៉ែប្រាប់បតាកុំឲ្យធ្វើការឲ្យកូនតិចតុកតិចតុកជើងកូនកំពុងតែឈឺកូនឯងដើរចេះឡើងប្រយ័ត្នវាលប់ឈឺណាកូនវាធ្វើឲ្យកូនលំបាកកូនមិនលំបាកទេម៉ែកូនណាអាចធ្វើបានគ្រប់យ៉ាង
ូនសុំត្រឹមម៉ែនៅជាមួយកូនរហូតទៅគឺបានហើយតែកូនម៉ែមិនអាចនៅជាមួយកូនអស់មួយជីវិតបានទេកូនត្រូវយកប្រពន្ធបីកូនត្រូវតែមានគូសកលណាកូនណែកូនម៉ែបានជួបអ្នកស្រុំម៉ែម៉ែបាននិយាយមួយកូនក្រុមគេឈ្មោះនាងដារីកូនអូយកូនវីកូនក្រុមគេនឹងបីថាល្អណាកូនអត់ទេម៉ែកូនមិនទាន់ចង់បានប្រពន្ធទេហើយណាមួយមិនដឹងថាយកប្រពន្ធមកធ្វើអីបើការងារស្រីការងារប្រុសក៏កូនចេះដែរហ្នឹងកូនល្ងងកូនបានប្រពន្ធមកកូនមិនហត់ទៀតទេកូននឹងធូរជាងមុនហើយម៉ែប្រាប់ហ៎ម៉ែចង់បានកូនប្រសាមកជួយធ្វើការងារយើងណាមួយរឿងទុកដាក់កូនចៅចាស់ចាស់ជាអ្នកស្រាប់ហើយកូនដឹងទេជាម្ដាយគេគ្មានអ្វីសប្បាយចិត្តជាងឃើញកូនចៅមានក្បាលមានកសែងនោះទេកូនហើយម៉ែចង់បានកូនប្រសាមកជួយធ្វើការងារកូនມັນឃើញកូនហត់នឿយតិចតុកតិចតុកធ្វើការម្នាក់ឯងបំរើម៉ែហើយម៉ែប្រាប់កូនណែម៉ែប្រាប់កូនម៉ែចង់បានចៅណាបើអញ្ចឹងកូនក៏មិនជំទាស់ម៉ែទៀតដែរតែខ្ញុំជំទាស់ម៉ែម៉ែម៉ែដឹងហើយតាថាខ្ញុំចង់បានប្តីជាកដុំពីរមិនមែនប្តីជាអ្នកកាប់អស់ហ្នឹងទេអុយមើលមើលធ្វើរឹកចោះណែនេះឯងសំណាងហើយដែលបានអ្នកកាប់អស់នោះវាព្រមទទួលវាសំណាងនឹងឯង300ជាតិណាស់ទៅហើយស្អាតដូចជានាងនារីនេះបង្កប់ជាមានវាសនាខ្ពស់អើទស្សនាភាពយន្តខ្មែរប្រកបដោយគុណភាពប្រកបដោយគុណតម្លៃរាប់រយរឿងនៅលើសាស្ត្រាហ្វៀមអេបទាញយកសាស្ត្រាហ្វៀមអេបដើម្បីគាំទ្រភាពយន្តខ្មែរខ្ញុំថាអ្នកនៅក្នុងភូមិនេះគ្មានអ្នកណាប្រៀបនឹងខ្ញុំបានទេណែនាងឯងទៅដេកសម័យនៅកណ្ដាលវាលស្រែសិនទៅណាទងរួមតាអាសថៃនោះវាមកស្រឡាញ់ឯងផ្ទះនេះត្រូវគេរឹបអូសយកបាត់ទៅហើយឯងដឹងអត់ហាថាចពាក់បំណុលគេវិវ័នកហើយដឹងតែថ្ងៃរើបងវិចនេះដើរចេញឯងដឹងអត់ថាមីកណារីហ្នឹងឯងមកពីម៉ែឯងយកប្តីអ្នកក្រពេលដែលប្តីស្លាប់ទៅបំណុលចំទៅនិញម៉ែចង់ឲ្យខ្ញុំនេះយកប្តីអ្នកក្រអញ្ចឹងដែរចិត្តនិញគ្មានសំណាងបានធ្វើជាអ្នកមានបានគេទេមើលទៅហើយបានហើយបានហើយមិនជិះរៀបរាប់ចៅនេះម៉ែនេះបានជាប់មាត់ជាប់កជាមួយអ្នកមុំរួចហើយហើយស្អែកនេះគេមកលេងផ្ទះយើងហើយឯងជួយរៀបខ្លួនឲ្យជាកូនស្ត្រីខ្មែរបន្តិចទៅណាជំទាវកូនអត់អូយអូយជំរាបសួរអ្នកអូយអ្នកមុំម៉ាខ្ញុំមិននឹកស្មានថាអ្នកមុំនេះមានកូនកំឡោះស្អាតបាតហើយសុភាពរៀបសារគួរឲ្យស្រឡាញ់បែបនេះសោះកូនខ្ញុំហ្នឹងនិយាយពីកតញ្ញូណាស់អ្នកអើយតាំងពីឪពុកគេស្លាប់ទៅការងារគឺរាប់រយមិនថាការងារប្រមិនថាការងារស្រីគឺកូនខ្ញុំធ្វើបានទាំងអស់ប្រឡាស់ហើយបានពីខ្ញុំនឹងកំពុងតែគិតគូរឪពុកកូនឲ្យកូនខ្ញុំហ្នឹងមិនថាអញ្ចឹងឯណែដើម្បីឲ្យខ្ញុំនេះវាបានធូរចិត្តបន្តិចណាកូនណា
អូយនិយាយពីកូនខ្ញុំក៏ដូចគ្នាដែរគឺថាល្អទាំងព្រមហើយនេះស័ក្តិសមជាមួយនឹងកូនអ្នកណាហើយចាស់កូនក្រុមអ្នកទៅណាហើយខ្ញុំអង្គុយយូរយាមណាស់មិនទាន់បានឃើញមុខបន្តិចផងនេះអអបាយជានៅរៀបបាយខាងក្រោយហើយមកទៅចាចាំខ្ញុំហៅមកណារីអឺណារីណារីនៅណាកូនមកជម្រាបសួរអ៊ំឯងនឹងបងបន្តិចមកកូនហូយមិនដឹងជាហៅស្អីក៏ហៅមែនទេហោតាដេកពួនមិនបានបើគ្រៀនបាយណាក៏មិនទៅដាំខ្លួនឯងទៅហុញណាអុយមកកូនណែនារីកូនថ្ងៃនេះអ៊ំហើយនឹងបងប្រុសនេះមកសួរកូនឯងឲ្យធ្វើជាប្រពន្ធគេហើយហើយកូនគិតយ៉ាងម៉េចដែរកូនខ្ញុំស្រេចតែលើអ្នកម៉ែទេចាក់កូនយល់យ៉ាងម៉េចដែរនុនខ្ញុំក៏ដូចនារីដែរម៉ែអ្នកអាល្អណាស់បើសិនជាក្មេងៗ គេពេញចិត្តនឹងគ្នាហើយខ្ញុំនេះក៏មិនថាអីដែរតែនិយាយលាក់បាំងអីនេះនៅពេលដែលកូនបានគ្នាជាប្តីប្រពន្ធហើយខ្ញុំគិតថាសុំទៅនៅខាងអ្នកតែម្ដងទៅព្រោះថាផ្ទះនេះបន្តិចទៀតហ្នឹងបំណុលខាងខ្មោចឪពុកគេមកយកទៅវិញហើយហើយយើងក៏មិនមាយដូចគ្នាយើងទៅនៅជាមួយគ្នាគ្រាន់បានមើលថែកូនចៅតែអ្នកថាយ៉ាងម៉េចដែរអ្នកខ្ញុំមិនថាអីទេបើបាននៅជុំគ្នាប្រសើរអ្នកមែនទេកូននុនមែនហើយម៉ាណាមួយបានប្រពន្ធនឹងពីជួយមើលថែម៉ែផងម៉ែចាស់ចាស់អស់ហើយបាននៅជាមួយកូនវាកក់ក្ដៅជាងបាត់ហាត់សិនណាថ្ងៃនេះខ្ញុំបានរៀបចំម្ហូបឲ្យទុកសាច់ច្រើនណាស់ឲ្យអ្នកឆៃមិនអីទេសាច់នេះទុកឲ្យម៉ែយើងទៅយើងក្មេងៗឆៃអីក៏បានដែរម៉ែយើងគាត់ចាស់ចាស់ហើយឲ្យគាត់ឆៃឲ្យបានឆ្ងាញ់មាត់ទៅអ្នកឲ្យនឹងខ្ញុំឆៃតែទឹកសឡឲ្យនឹងបន្លែក៏បានដែរប្តីអញនេះគ្រប់ប្រតិបត្តិម្ដាយអីក៏សម្បើមម្ល៉េះសុំបីតាហាក៏សុខចិត្តអត់មាត់ឯងបើនៅតែដូចនេះទៀតគេលែងមើលឃើញក្បាប់ប្រពន្ធដូចអញខានអញគួររកវិធីកម្ចាត់យកកញ្ចាស់នោះចោលទៅបានទ
ស្សនាភាពយន្តខ្មែរប្រកបដោយគុណភាពប្រកបដោយគុណតម្លៃរាប់រយរឿងនៅលើសាស្ត្រាហ្វៀមអេបទាញយកសាស្ត្រាហ្វៀមអេបដើម្បីគាំទ្រភាពយន្តខ្មែរ ជាប្តីប្រពន្ធនឹងគ្នាច្រើនខែហើយខ្ញុំបម្រើអ្នកពេលយប់បានតិចតួចណាស់ព្រោះតែអ្នករវល់ប្រតិបត្តិម្ដាយរបស់អ្នកស្ទើរតែភ្លេចខ្ញុំទៅហើយនឹងទេពេលដែលអ្នកមិននៅម្ដាយរបស់អ្នកធ្វើបាបខ្ញុំច្រើនណាស់តែខ្ញុំចេះតែទ្រាំទៅខ្ញុំធ្វើអីក៏ខុសដែរធ្វើនេះក៏ខុសធ្វើនោះក៏ខុសព្រោះតែគិតថាជាម្ដាយអ្នកទៅខ្ញុំនេះចេះតែទ្រាំបម្រើគាត់មិនមាត់មិនកណាគាត់ចាស់ចាស់ហើយគឺបែបហ្នឹងអ្នកទ្រាំទៅធ្វើបុណ្យជាមួយមនុស្សចាស់មិនស៊ីវិតទេអ្នកខ្ញុំនៅផ្ទះម្នាក់ឯងមើលម្ដាយដល់ទៅពីរនាក់ហត់ខ្លាំងណាស់តែបើមានក្មេងម្នាក់ទុកប្រឡែងខ្ញុំប្រហែលជាមិនសូវស្ងាត់ហើយក៏មិនសូវហត់ដែរណាអ្នកបាទម៉ាយីកចាស់នេះអូយមិនខ្នាអឺខ្នាហើយនេះឯងស្លោប្រហែលទៅស្លោអំបិលឲ្យយើងស្អីហ่ะនេះនេះឯងចង់ឲ្យយាយចាស់យើងទៅពីរនាក់នេះអត់បាយងប់មែនទេមើលចាស់នេះគ្រាន់តែបាយដាំក៏ឆៅដែរម៉ាខ្ញុំមិនខំងើបតាំងពីព្រឹកមករៀបចំបាយទឹកបម្រើអ្នកទាំងពីររាល់ថ្ងៃនេះបើថាឆេះមិនកើតទេទៅធ្វើខ្លួនឯងទៅហើយម៉ែនឹងម៉ែក្មេកប្រាប្តីខ្ញុំឲ្យទៅធ្វើស្អីទេឡើងដល់ចិត្តភ្លឺទម្រាំតែមកដល់ផ្ទះបានខ្ញុំបម្រើនេះវាយប់ជ្រៅណាស់ទៅហើយខ្ញុំត្រូវងើបមកធ្វើរាល់ថ្ងៃខ្ញុំក៏ចេះហត់ដែរកូនប្រសាកុំរៀនសម្ដីអាក្រក់ដាក់ម៉ែខ្លាំងពេកណាកូនកូននឹងទម្លាប់តែប៉ុណ្្នឹងទៅហើយកូនតែបើកូនធ្វើមិនកើតទេកូនហត់ទុកឲ្យម៉ែនេះពើវិញក៏បានដែរកូនណាម៉ែជួយម៉ាបាច់ទេអញអញមកម៉ែចាកូនហេតុអីក៏ម៉ែធ្វើដាក់ប្រពន្ធខ្ញុំដល់ថ្នាក់ហ្នឹងបើម៉ែមិនពេញចិត្តនាងម៉ែមិនបាច់ធ្វើបាបនាងទេក្រែងនាងម៉ែឬឲ្យខ្ញុំធ្វើជាប្រពន្ធឯងมันปัดได้ก้นนุ่นมันปัดได้ก้นเคินเตเนี่ยเนี่ยกุมเซ่ឲ្យម៉ែអីមកពីខ្ញុំជាអ្នកធ្វើមហោបមិនឆ្ងាញ់ខ្លួនឯងខ្ញុំទ្រាំរាល់ថ្ងៃនេះអ្នកមិនដឹងទេនេះមានខ្លានេះឯងចេះរៀនពាក្យកុហកនឹងមកពីណាម៉ែឯងក៏ចឹងដែរកូនម៉ែខ្លាចជាប្រពន្ធខ្ញុំហើយហេតុអីនៅស្ដីបន្ទោសថាឲ្យនាងទៀតថ្ងៃនេះខ្ញុំឃើញច្បាស់នៅផ្នែកហើយតោននៅលើផ្ទះអ្នកឲ្យខ្ញុំសុំទោសផងណាអ្នកម៉ាម៉ាដាក់ចុះសិនមកHahaha
ឈឺណាស់លោកអើយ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 អីអើយអើយឈឺណាស់លោកអើយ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 ជួយម៉ែផងអូជាប់ចង្កេះហើយអើយឈឺណាស់លោកអើយអើយខ្ញុំប្រាប់ហើយថាកុំឲ្យឃ្លានឆៃស្វែងទៅត្រីត្រែងដែងឯងហ្នឹងខុសរបៀបកូនអើយកូនម៉ែពឹងកូនឲ្យបេះឲ្យម៉ែឆៃកូនមិនធ្វើបានម៉ែឡើងខ្លួនឯងហ្នឹងណាអូយជួយម៉ែតិចមកកូនជាប់ឆ្កេះហើយអូយនេះគឺជាឱកាសល្អរបស់អញតាកុំចិត្តរីកចាស់នេះចោលហើយប្រាប់លោកដីថាគាត់ធ្លាក់ពីលើដើមស្វាយស្លាប់មួយថ្ងៃទៅមួយថ្ងៃនេះទស្សនាភាពយន្តខ្មែរប្រកបដោយគុណភាពប្រកបដោយគុណតម្លៃរាប់រយរឿងនៅលើសាស្ត្រាហ្វៀមអេបទាញយកសាស្ត្រាហ្វៀមអេបដើម្បីគាំទ្រភាពយន្តខ្មែរលោកប្តីអើយថ្ងៃមិញម្ដាយអ្នកឯងចង់សម្រាប់ខ្ញុំឲ្យស្លាប់ដោយវាបំបែកក្បាលខ្ញុំបើអ្នកនៅតែទុកម្ដាយអ្នកទៀតជីវិតខ្ញុំច្បាស់ជាខ្សែមិនខានទេអ្នកត្រូវតែសម្រាប់ម្ដាយអ្នកហើយយកទៅបោះចោលក្នុងព្រៃកុំបែកខានបើអ្នកពិតជាស្រឡាញ់ខ្ញុំមែនម្ដាយខ្ញុំហ៎ខ្ញុំប្រាប់ឲ្យអ្នកឯងសម្រាប់ម្ដាយអ្នកឯងតាខ្ញុំមិនដាច់ចិត្តទេណាតែម្ដាយអ្នកស្លាប់ហើយខ្ញុំគ្មានបំណងទេមិនអីទេខ្ញុំមិនខឹងនឹងអ្នកទេព្រោះតែអ្នក
គឺជាប្តីរបស់ខ្ញុំតែជប់នេះអ្នកត្រូវតែសម្លាប់ម្ដាយនេះឲ្យបានបើអ្នកពិតជាស្រឡាញ់ប្រពន្ធត្រូវតែធ្វើតាមសម្ដីប្រពន្ធអ្នកដឹងទេថាខ្ញុំស្រឡាញ់អ្នកខ្លាំងប៉ុណ្ណាខ្ញុំជឿអ្នកហើយខ្ញុំនឹងធ្វើតាមអ្នកគ្រប់យ៉ាងយកច្រឡំមកហើយនឹងបានអីដុតម្ដាយអ្នកទៅហើយបើអញ្ចឹងអ្នកដល់ចាំនឹងហើយតើខ្ញុំទៅយកច្រឡំអត់ទេខ្ញុំទៅដែរនៅទីនេះស្ងាត់ហើយគួរខ្លាចទៀតខ្ញុំទៅជាមួយនឹងអ្នកណាហើយចាំយើងមកវិញទាំងអស់គ្នាប្រពន្ធហ៊ានសម្លាប់ម្ដាយអាយតាមពិតត្រឹមនឹងខ្ញុំផឹកខ្ញុំបាញ់គេត្រឹមសម្លាប់ទីតាអាកូនមានម្ដាយបែងគាត់យើងនឹងសុំសាក់សពឯងពេលនេះយើងស្លាប់ហើយចៅនឹងមានវាប្រាក់ច្រើនតាបើកូនអញមានវាប្រាក់ច្រើនគេនឹងសប្បាយចិត្តគេលែងកាប់អស់ទៀតហើយចៅតាមធំហ៊ានមកសម្ដាក់នឹងទឹកដីយើងផងឯងឯងជឿណាឯងនឹងខ្ចីតែដៃយើងមិនខានឯងជឿខ្មោចឬក៏យកយើងមិនបានបំពេញឯងទេកុំធ្វើបាបយើងមិនបានយកជាមនុស្សមិនជឿអាយចូលមកចាក់ជាងមកចូលមកចូលមកយើងមិនជឿបើយើងចូលចិត្តឯង
ឯងនឹងចាប់យើងស៊ីចូលមកហុយតែជុំមិញម៉ែស្លាប់នោះភ្លើងហើយតើហើយពេលនេះបែរជាមិនស្លាប់ហើយថែមតើមានមាសប្រាក់យកត្រឡប់មកផ្ទះវិញទៀតអ្នកម៉ែតើរឿងវិបាកណាទៅអ្នកម៉ែនិញយើងទាំងពីរអ្នកយកអ្នកម៉ែទៅដុតនៅព្រៃខ្មោចតើបែរជាមិនស្លាប់ថែមទាំងយកមាសប្រាក់មកផ្ទះទៀតនិញបានដូច្នេះអ្នកម៉ែជួយយកខ្ញុំទៅដុតនៅក្នុងព្រៃទៅដើម្បីឲ្យខ្ញុំនេះយកមាសមកផ្ទះយើងឲ្យបានកាន់តែច្រើនណាយ៉ាងម៉េចហើយអ្នកកើតមានប្រាក់បានហើយឬនៅគ្មានមានប្រាក់អីទេមានតែធៀវក្តៅទៅហើយអ្នកអើយជួយប្រពន្ធផងម៉ែជួយកូនផងអត់មិនមានប្រាក់ទេក្តៅណាស់ម៉ែអើយកូនទៅហើយខ្ញុំជាឃាតកសម្លាប់ម្ដាយនិងប្រពន្ធខ្លួនឯងទោះនេះមិនអាចលើកលែងបានទេខ្ញុំធ្លាក់ទៅរកព្រោះតែជឿពេលប្រពន្ធគ្មានបានគិតពិចារណាកម្មពៀននេះមិនអាចគេចផុតឡើយ